ឲ្យទៅធ្វើទៅដៅ10ទៅ ណាស្រែកូនអញនឹងស្រែល្អណាស់អាពីរប្លង់នឹងអញចែកឲ្យហ្នឹងណាគឺវាល្អខ្លាំងណាស់ស្រែហ្នឹង នឹងខ្ញុំចង់បានអាពីរប្លង់នោះមិនឲ្យទៅមកប្លង់បានអាស្រ័យជំរឿ មើលទៅបងឯងចង់បានអាមួយប្លង់ហ្នឹងមួយប្លង់ហ្នឹងបងឯងចង់បានអាស្រែមួយណាមួយប្លង់ហ្នឹង អាចមកជ្រូកអូ អាសមុទ្រជ្រូកហ្នឹង អាចមកជ្រូកអាផ្លូវអាតេះបកាត់ អាសមុទ្រជ្រូកហ្នឹងទុកខ្ញុំចែកឲ្យមកខ្ញុំអាស្រែចម្រើមួយទៀតចែកឲ្យអូន អើត្រូវហើយ ហើយមែន បើបានអាចមកជ្រូកនឹងបាច់ចាំនេះបាច់ចាំបិទភ្លឺហើយវាចែកគ្នាម្ខាងនេះហើយ បាទបងឯងយល់ទៅនិយាយទៅណាទៅណីទៅខ្ញុំមិនយល់ទេអ្នក ខ្ញុំនិយាយទៅណាខ្ញុំនិយាយពីរឿងចាក់ពីដើមបអាតេះកាត់ស្រែហ្នឹងណាអាចមកជ្រូកអាប្រប៉ិនយ៉ាប់ច្រឡំឡំប៉ិនបាក់ដៃ ហើយយល់ទៅទៅជ្រៅទៅជ្រៅទៅហើយឯងមើលនេះយើងហ្នឹងយើងឲ្យសំរំទៅតាមទៅកុំខិតលើបាទ អីវាដឹងតែគេខិតលើប្រាប់គេមកខ្ញុំចុះមកក្រៅវិញណា